ថ្វាយបង្គំគាត់3ដងកូន1 2 3កូនណាអាកុំស្រីនៅក្នុងគណៈនេះកូនងាកទៅខាងមុខកូនដល់ឲ្យកាយវិចារចិត្តប្រដិអារម្មណ៍ទៅដល់សកទេវរាជស្ដេចទេវតាដែលលោកមានមហិទ្ធិឫទ្ធិពិតប្រកបកំណត់គ្រប់ឋានសូមស្ដេចជាមកជាសាក្សីសភ័យកម្មប្រទាននៅក្បត់កោបកាយកត្រៃមាសកត្រៃប្រាក់ជូនលោកពុកផល្លាមហាសម្បត្តិដូច្នេះពុទ្ធមង្គលមហាប្រព្រំធម្មមង្គលមហាប្រព្រំសង្ឃមង្គលមហាប្រព្រំប្រជុំអស់ទេវតាវិសាលកោចាក់ទាំងឡាយគូមករក្សានៅក្នុងពិធីកាត់សក់កក់ស្រីមគូកបផងវិស័យមិត្តជាង100ឆ្នាំប្រចាំតកោរៀមច្បងនេះសូមទេវតាប្រទានពរស័ព្ទសាការពរជ័យដល់កូនប្រុសកូនស្រីយើងចង់ឲ្យបានដូចសេចក្តីប្រាថ្នាគាត់គុណចុះជ័យបាទជាកិច្ចចាប់ផ្ដើមខ្ញុំបាទសូមអរកាយគោរពលោកពិបាលទាំង4គ្រប់ញាតិទាំងសងខាងទាំងអស់ទាំងខាងកូនប្រុសព្រមទាំងខាងកូនស្រីបាទពីវេលាកាត់សក់បង្កក់ស្រីជូនកូនប្រុសស្រីលោកពិបាលអុចកិច្ចមង្គលនៅក្នុងថ្ងៃនេះអត់ដងអត់ដំណាស់ពងពោះពិសេសបាទជម្រាបសួរដល់ឪពុកម្ដាយខាងកូនប្រុសព្រមទាំងខាងកូនស្រីបាទហើយថ្ងៃនេះជាកិត្តិយសសម្រាប់កូនកំឡោះបាទដែលបានអនុញ្ញាតឲ្យយើងខ្ញុំក្រុមភ្លេងមកចូលរួមចម្រើនក្នុងកិច្ចមង្គលរបស់គាត់បាទពិសេសគឺខាងបងប្អូនមកពីខាងព្រៃកប្បាសខេត្តតាកែវយើងខ្សែជាមួយគ្នាណោះអញ្ចឹងថ្ងៃនេះល្អប្រពៃបាទជាសូមលោកគ្រូភ្លេងដាក់អាយ៉ៃនោះតទៅអូនញាតិមិត្តមកត្រៀបត្រាមានទាំងអ្នកផ្លូវនិងចៅមហាពេលលោកគ្រូព្រះអាចារ្យជាធម្មបតីកលែកមើលទៅខាងកូនកំឡោះទឹកមុខស្រស់បោះរីករាយប្រំប្រៃអូកូនកំឡោះយំដល់ខ្ញុំវិញស្លៀកពាក់គឺហាសមនឹងកូនស្រីតាមប្រពៃណីបុរាណខ្មែរការស្លាបីជូនពុកម៉ែប្រុសស្រីមានការស្លាបីជូនពុកម៉ែរៀបការតាមក្បួនប្រពៃណីទេវតាទេវតារក្សានៅទីនេះតែម្ដងប្រគុណទេណាយមិនដឹងថាមានហេតុភេទអ្វីទីនៅឋានកណ្ដាលបានក្តៅដល់ប្អិនព្រោះទេវតាខ្ញុំនេះទុំក៏មិនលក់បកកមិនលហើយពិនិត្យសពការហើយទេវតាទេវធីតាចងកោះតាមកោះពុំមានខ្វះចន្លោះទេវតាណាទេបើចឹងគិតរិះរេអញ្ជើញនឹងទេវតាឡើងមកលើសាលាដើម្បីជំនុំសួរជើងការនោះតទៅពួកជានៅទីណាលើបងហើយទេអញ្ជើញទៅមកកុំនៅញ៉ៃញ៉េទាំងបងទាំងគេរងចាំតែស្រីចិត្តបងចង់ជួបកែមួនញាតិមិត្តបងបងក៏ចង់ជួបដែរស្អាតណាស់ចាបងគ្រាន់តែទេវតាបងក៏ហៅភ្លឹបមកដល់ផ្លែតចាអូយទឹកមុខញញឹមរីករាយពិសេសទុកយ៉ាងណាដែរថ្ងៃនេះអូយម្ចាស់បងហើយខ្ញុំអត់អីទេសុខទុកធម្មតាទេបងអូល្អប្រពៃណាស់ចាបងចំណែកប្រឡងតង់ទេវតាបងនៅក្នុងកាញ់នេះសុខទុកក៏ធម្មតាដែរចាប៉ុន្តែចាំមិនទៅបងមានចេះតែរសាប់រសល់ខ្វល់ក្នុងចិត្តចាបងអូចេះតែគិតថាមានហេតុអីអ្វីទេបានយករសាប់រសល់បែបនេះគេក៏មិនលក់បកក៏មិនលហើយនឹកចុះឡើងគាត់បានឆាតទៅប្អិនអូយបងឯងឆាតទៅប្អិនទៀតហើយប្អិនឥឡូវប្រើសូ Telegram ឬ Facebook ចាបងទេតាម Telegram អត់លើកសោះណាឆ្ងល់យ៉ាងម៉េចទៅបងឆ្ងល់ហេតុអីបានចេះតែរសាប់រសល់ខ្វល់ក្នុងចិត្តថាមានហេតុភេទអ្វីទៅសាប់ប្អិនប្រាប់ថាអូប្រឡងតង់ទេវតាអើយចាបងនៅឋានកណ្ដាលចាផ្ទះលោកពុកបលាមហាសម្បត្តិលោករៀបចំពិធីមង្គលការកូនប្រុសស្រីចាបងនាងទេពធីតាចាតែលោកខ្វះតែរបស់ម្យ៉ាងគុណខ្វះរបស់អ្វីទៅចាបងគឺកន្ត្រៃមាសក្រាស់ប្រាក់សំខាន់យ៉ាងម៉េចទៅបងកាត់កូនប្រុសពងពោះខ្លាចជាតមន្ត្រីចាបងមួយមកកាត់កូនស្រីខ្លាចទៅជាលោកជំទាវធំ ចា មានលុយមានកាក់ចាយមិនខ្វះ ចា នេះ បង សំខាន់ណាស់ សំខាន់យ៉ាងម៉េចតបង គឺកាត់ចិត្តចាស់ផ្លាស់ចូលទៅចិត្តថ្មី ចា កាត់ចង់បានស្រវាឥតគេខ្វះរួចតោសៈរស់រាលឆេះខ្លាំងណាស់ឆេះព្រោះម្នាក់ដោយហិង្សា ចាប រួ ង ចដល់មោហៈនេះឈួតវង្វេងត្រូវកាត់ចេញឲ្យអស់រួចជំនួសមកវិញឲ្យពាក្យសេរី មិនពាក្យសេរីនឹងពាក្យអ្វីតបង ពាក្យទាំង3ដែលកូនប្រុសស្រីត្រូវតែចាំ ចាបង ទី1សច្ចៈ ទី2បង ទី2កតញ្ញូ ចុះទី3 រួច បង ទី3ខន្តី ចា សច្ចៈគឺត្រូវមានភាពស្មោះត្រង់រវាងប្រពន្ធហើយនិងប្តី ចាប្រពៃណាបង គេហៅថាអាដាមស្វាមីកំពូលភរិយា អូយ រួច ល្អ ដល់ បង ទី2កតញ្ញូ កតញ្ញូយ៉ាងម៉េចតបង ត្រូវចេះគោរពគុណគ្រូ ចាបង ពិសេសគឺគុណលោកឪពុកអ្នកម្ដាយរួចកាត់មួយទៀតកាត់ពីពាក្យបង ពាក្យបង ពាក្យអូន ពាក្យអូន ពាក្យខ្ញុំ ពាក្យខ្ញុំ ពាក្យនឹងកាត់ឲ្យអស់ អីពាក្យបងពាក្យអូនពាក្យខ្ញុំសុទ្ធតែជាពាក្យពីរោះតាបង ពាក្ ចាំ យ មិន បង កាត់អ្វី ពាក្យអូនពាក្យខ្ញុំពាក្យនឹងពាក្យបរោះ ចា តែពាក្យនេះជាពាក្យឯកវចនៈ អូ ព្រោះកូនប្រុសហើយនិងកូនស្រី ចា ចាប់ពីថ្ងៃនេះទៅគេលែងប្រើពាក្យឯកវចនៈហើយ គេប្រើពាក្យអីតាបង គេប្រើពហុវចនៈ អូយពហុវចនៈហ្នឹងយ៉ាងម៉េចតាបង ពហុនឹងគេគិតចាប់ពីពីរពាក្យឡើងទៅ ចា ឥឡូវទេពធីតាក៏លែងបោះខាងនេះ ចាបង កូនប្រុសកូនស្រី ចាប្រពៃណា មុ បង នរៀបចំពិធីមង្គលការ ចា យើងក៏តែងតែណែនាំឪពុកម្ដាយគាត់នេះទៅលេងផ្ទះខាងកូនប្រុសឬខាងកូនស្រីណា ចាបងថ្ងៃណា ពិសេស ខ្ញុំយ៉ាងម៉េច ខាង តាបង កូនស្រីនេះឪពុកអូន ចា ម្ដាយអូន ចា បងប្អូនអូនណគាត់ណែនាំ អូ ចឹងណា យណែនាំចឹងទេបង អូន បង ដល់ខាង ឯងដឹង កូនកំឡោះបងគាត់ណែនាំចឹង ចា អូនណា ចាបង នេះឪពុកបង ចា ម្ដាយបងបងប្អូនបងចឹងទៅ ចាបង ក៏ប៉ុន្តែចាប់ពីថ្ងៃនេះគេដូរហើយ ដូរយ៉ាងម៉េចវិញបង គេលែងប្រើពីបងពីអូននឹងហើយ ចាបង បាទចឹងជម្រាបអាដាមលោកជំទាវភ្ញៀវកិត្តិយសទាំងអស់ ចា កូនប្រុសហើយនិងកូនស្រីចាប់ពីថ្ងៃនេះទៅលែងនៅ single ទៀតហើ ចា យ នៅ single ហ្នឹងអីគេទៅបង single នៅលីតែឯង អូអញ្ចឹងហ៎ អូយទេពធីតា ចាម្ចាស់ ឥ បង ឡូវហៅសម័យបច្ចេកវិទ្យាទំនើប ចាបង គេប្រើសុទ្ធតែ Facebook Telegram Instagram ហួចអាចទាំងអស់ហ្នឹងណា យ៉ាងម៉េចទៅប គេ ង សុទ្ធតែបញ្ជាក់អំពីនៅមានគ្រួសារឬក៏នៅលីវ ចា បើភាសាបរទេសគេថា single ព្រោះ single ស្អីគេបង ការនៅលីវ in relationship ហ្នឹងមានន័យថាយ៉ាងម៉េចតបង មានន័យថាមានដៃគូមានគ្រួសារហើយ អូយចាំ ចឹ ចឹងណាបង ងលែងនៅ ណា single ទៀតហើយ ចាឥឡូវកូនកន្លោះដូរហើយណាបង ដូរ អីល្អណាស់បងណា កូនកំឡោះបងមានភាពទទួលខុសត្រូវខ្ពស់ណាស់ ចាបងប្រពៃណា ទេ ណាបង ពធីតាយូរបានទៀតទេ ចាបង ដូចផ្ទះលោកភពបារាមហាសម្បត្តិក៏យើងមិនទាន់ស្គាល់ដែរ ចា ព្រោះយើងទីប្រឡងតង់ទេវតាមាននៃទឹកតិចទឹក អូយល្អ ឥឡូវ ណាស់បង ទីធីតាខាត់ប្រមុខយើងបួងសួងបើកពេលមេឃមើលស្ថានកណ្ដាលទាំងអស់គ្នាណា ចាចាបង ខ្ញុំសូមបួងសួងទៅដល់សកទេវរាជដែលជាស្ដេចទេវតាយើងខ្ញុំបើកពេលមេឃមើលកាលណាសូមឲ្យឃើញផ្ទះលោកភពបារាមហាសម្បត្តិដោយសេចក្តីប្រាថ្នាអូទេពធីតាអូន ចាបង មើលចុះម្ចាស់ផ្ទះបងគាត់នេះបើកទៅញីពីអញយើងស្រស់ស្អាតណាស់ ល្អណាស់បង ទេពធីតាមិនឆាយបើឃើញទៅ អូយបងអើយមករោងនេះខ្ចី បើ អីចា ដល់ទៅ នៅតែបងអើយមើលឃើញតែពីចម្ងាយ ទេពធីតាឃើញទេវតាគេឲ្យកុហកណា ចាំមិនដល់ម្ចាស់បង បើមិនតន់ដល់តែមើលឃើញពីលគេឡើងលហក អត់ទាន់ដល់ហ្នឹងគាត់តែមើលពីចម្ងាយ អត់ទេ ឃើញប៉ុណ្ណឹងហើយបង ចំណាំទេវតាស្រីចឹង ចាំមិនដល់ប អូ ង តែអ្នកកំដរណាភូមិជាពីរ ចាបង ភូមិខាងទេពធីតាគេថាភូមិវែងទ្វារវែង អូយខាងខ្ញុំហ្នឹងភូមិវែងណាបងណា ភូមិវែងហ្នឹងបើកងាយដល់ទេដល់ ចា 5នាទីអូយដល់ភូមិទេវតាបងខាងនេះភូមិ ផ្ទះល្វែងទៀតអូយល្អណាស់បង ស្រីបងមលូ ហាបងលួហេ អូយដល់ខាងនេះភូមិខ្លីវិឡាកូនកាត់វិឡាតូចបងផ្ដាច់ ចា អូ យចុះ អើយ មើ មើលចុះ លចុះ ភូមិមួយគ្រឹះកដាល ចាបង ហ្នឹងហើយបងផ្ដាច់ អូយបង បង ផ្ដាច់ ផ្ដាច់ ចូលរោងជ័យណាបងណា នាងទេពធីតា ចាល្អណាស់បង មើលចុះកូនក្រមុំ ចា អង្គុយខាងស្ដាំដៃកូនកំឡោះ ប្រកាសណាស់ប បុ ង រាណលោកហៅថាបញ្ញពិត ក ក ល្ ល្យា យា ណី ណី ស្រី ស្រី គ្រប់ គ្រប់ តែរៀបលេទេ អីសាច់ដល់ខ្ចីយ៉ាងបងចេះថាកំប៉ុងលេនៅក្នុងផ្ទះនោះ អើអូយមកព្រឹកវិញមកលឿនតើទៅមើលកំប៉ុងលេគេ ចាខ្ញុំឃើញកំ កូ ប៉ុងលេ នកំប៉ុងកំប៉ុងលេអ្នកពី5ល្អដោយចរិយា ចា នាងទេពធីតាអូយដល់កូនកំមុំល្អម្លឹងហើយទ្រាំសរសើរមិនបានទេតើអូនណា ចាចឹងបងសរសើរបន្តិចទៅណាបងណា អើយគ្មានតោះអើយត្រង់មើលទៅរូបទូចទេវតាអើយល្អអើយទូចទេវតាចុងពីសួគ៌សំណាទូសំរូប សំរៀង សំរៀងល្អទាំងចរិយា ចាបង គុណសពទាំងអស់មានតោះត្រង់ណា ចាប្រកាសណាបង នាងទេពធីតា អូយដល់កូនក៏មិនល្អម្លឹងហើយទើបធ្វើឲ្យកូនដោះទ្រាំមិនបានទេចាបងទ្រាំអត់បានមានមេឃុំបោះត្រាបំពេញបុព្វសិទ្ធជាប្រពន្ធប្តីនេះហើយស័កសមប្រពៃសម្រាប់លើកមុខលើកមាត់គេតយុក្រុមក្រោយក្រោយណាបងទីដាមើលចុះចាកូនក្រមុំស្រស់ណាស់បងសរសើរមុខអញស្រស់ស្អាតណាស់ចាសម្រាប់ស្រស់ស្អាតពីធម្មជាតិមានស្រាប់ហើយចាបងរួចរួមសំតការតបតែងពីសម្អាងការពេជ្ររដ្ឋាសម្អាងការណាបងណាគឺឲ្យសម្រាប់កូនក្រមុំស្រស់ស្អាតទ្វេឡើងចាប្រកបណាស់បងមើលចុះញញឹមស្រស់ណាស់ចាស័កសមណាស់បើដល់កូនកំឡោះបងក៏បរោះគ្រប់លក្ខដែរទេពីតាអីបងឯងជិះទៅថាមានបរោះគ្រប់លក្ខមកពីណាអូចឹងរងថ្ងៃអត់ដឹងថាមានបរោះគ្រប់លក្ខចាទៀបពីតាជឿខាងកូនក្រុមគេហៅថាបញ្ញពិតកល្យាណីស្រីគ្រប់លក្ខណាបងរួចដល់ខាងកូនកំឡោះបងក៏បរោះគ្រប់លក្ខដែរអីខ្ញុំអត់ជឿសាក់តែវាចិត្តនឹងបណ្ដោយបងជំរាបសួរលោកបាចាជំរាបសួរបាបាទប្រុសប្រុសយើងមានបរោះគ្រប់លក្ខទេបាទយើងបរោះគ្រប់លក្ខបាទប្រកបណឃើញទេបងឯងបាទប្រុសប្រុសក៏មានបរោះគ្រប់លក្ខអីគេទៅបរោះគ្រប់លក្ខគ្រប់អីលក្ខណាអូយម៉ែថាម៉េចបងបរោះគ្រប់លក្ខលក្ខណាអូយល្អម្ល៉េះបងលក្ខណាហ្នឹងយ៉ាងម៉េចទៅបងលក្ខណាស័កសមប្រពៃចាបងល្អគេហៅថាវាអតចរិតនៃបរោះគ្រប់លក្ខចាចម្លើយអ្នកបដាយឆ្លើយច្បាស់ណាស់បរោះគ្រប់លក្ខលក្ខគ្រប់រឿងមិនឲ្យអ្នកណាដឹងអីបងលក្ខរឿងអីអូបើលក្ខឲ្យគេដឹងវិញអត់ឥឡូវទីតាកលេចមកខាងនេះកូនកំឡោះកូនក្រមុំចាបងមុនរៀបចំពិធីមង្គលការគេថាខ្លួនពីរចិត្តពីរខាងកូនកំឡោះមានភារកិច្ចធំណាស់ត្រូវទៅបំពេញកិច្ចការងារខាងក្រៅចាបងបើទោះបីការងារនោះហត់ក្តីនឿយក្តីលំបាកក្តីក៏អត់យករឿងលំបាកនេះប្រាប់ភរិយាដែរចាយកតែរឿងសេរីសួស្តីរឿងល្អចូលដល់ក្រុមគ្រួសារនេះគេហៅថាបរោះគ្រប់លក្ខណាបងណាអូល្អណាបងមើលចុះចាបងគុំកំឡោះខ្ញុំណាចាចិញ្ចើមក្រាស់ចាបងរាល់ថ្ងៃមាន business តខ្លួនអូយធ្វើអីគេបងឲ្យធ្វើការងារធំទៀតអូយធំមែនប្រាក់ខែរាប់ម៉ឺនរាប់ម៉ឺនដុល្លារច្រើនណាស់ណាបងណាឲ្យប្រពន្ធ20ដុល្លារទេហាប្រាក់ខែមកប្រពន្ធមិនបានឲ្យប្រពន្ធតែ20ដុល្លារអញ្ចឹង20ដុល្លារសម្រាប់ចាត់ចែងទិញម្ហូបប្រចាំថ្ងៃអូទិញម្ហូបឯណាបងគិតគូគ្នាបង្កើតកងធនាគាររួមចេះបង្កើតកងធនាគារទៀតបងដល់ល្អណាស់មើលចុះកូនកំឡោះកូនក្រមុំចាបងមួយពួកគាត់ទាំងពីរនាក់សុទ្ធតែជាអ្នករៀនសូត្រចេះដឹងបានខ្ពង់ខ្ពស់ចាប្រកបណាស់បងល្អណាស់ចាកូនកំឡោះរាល់ថ្ងៃមានពីស្ទីតខ្លួននេះការខាងធនាគារអញ្ចឹងគិតគូមួយគ្រួសារគាត់ហើយគិតយ៉ាងម៉េចតបងការឲ្យបង្កើត business ទៀតខាង finance ធនាគារដែរអីអា finance ហ្នឹងស្អីគេបងធនាគារធនាគារអញ្ចឹងបងដាក់ឈ្មោះឲ្យស្រេចទៀតដាក់ឈ្មោះអីគេទៅបងធនាគារ Y Bank អីខ្ញុំមកដល់អត់ដែរលឺមានធនាគារ Y Bank ទេបងធនាគារ Y Bank ល្បីណាស់ល្បីយ៉ាងម៉េចតបងដាក់ស្រួលចាតែដកពិបាកអឺទឹកនេះក៏ដឹងដែរបងធនាគារអីដាក់ស្រួលដកពិបាកអញ្ចឹងពិសានេះណាអូយល្អណាស់បងយើងមិនពិបាកហ្មងចាំម៉េចតបងប្តី CEO ចាអូដល់ប្រពន្ធកណនីចាបងកណនីនេះច្បាស់លាស់ណាស់ចាយ៉ាងម៉េចតបងដកទៅចំណេញបានឲ្យដកចាឥឡូវយើងបានមើលឃើញហើយចាបងកូនកដាលកូនប្រុសកូនប្រុសចាបងមួយចុះផឹកទឹកមួយចិត្តការស្មៅចាទាំងគូគូឲ្យដល់កូនតវ៉ៅមួយសមួយខ្មៅមួយពុះមួយទៀបល្អណាស់បងពីអតីតជាតិគេហៅសន្សំចាតម្រាំតែបានជួបគ្នាក្នុងឱកាសពេលនេះគឺធ្វើបុណ្យរួមគ្នាល្អប្រពៃណាស់ទេពីតាឥឡូវគុំមកគ្រឹះកដាលយើងមើលឃើញហើយល្អស័កសមប្រពៃរីឯអ្នកកំដរទាំងសងខាងក៏មិនធម្មតាអូយមកពីណាដែរបងទេពីតាមែនទេគាត់ភ័យភ័យគាត់ទៅចុះពយន្តហោះយកមិញអូយចុះពយន្តហោះទៀតយកមិញកូនកំឡោះហ្មងហៅបានមកកំដរណាទៅរៀនដល់ប្រទេសបារាំងចប់ដល់បណ្ឌិតអូទៅបារាំងបណ្ឌិតហ្នឹងធ្វើអីគេបងផ្នែកវិទ្យាសាស្ត្រវិទ្យាសាស្ត្រហ្នឹងស្អីគេតបងវិទ្យាសាស្ត្រហ្នឹងពេទ្យខាងពេទ្យអូពេទ្យជំនាញពិសេសទៀតផ្នែកខាងចាក់អូយអត់ទឹកទៅកាយចាក់អូចាក់ទេតាចង់ឲ្យចាក់មិនទឹកទឹកសាច់ក្មេងដូចតិចដាងឲ្យកន្លះម៉ោងបានចាក់ណាអីមិនចឹងដល់សាច់ដូចម៉ាបើកចាក់បើកចៅបើឃើញសរសៃចាក់ថ្នាំបានដូចម៉ាបជន6 7ឡើងបើកដៃមកសរសៃរាក់ស្រូមតោស្រោមណាស់ចាអូថ្ងៃមុនឃើញច្បាស់ណាស់អូចាក់ក្មេងជាងទេតាទៀតចាក់មិនដល់បងចាក់ឲ្យថែមលុយឲ្យគេទៀតហាមិនបានឲ្យលុយគេវិញពេទ្យកាកបាទក្រហមជួយសង្គ្រោះអូគាត់ឃើញអ្នកជំងឺខ្វះខាតចាក់ឲ្យថែមលុយចារីឯលោកបណ្ឌិតកដាលអីបណ្ឌិតកដាលមកពីណាតបងអូជំរាបសួរបន្តិចទៅអូលោកឯងល្អរាល់ថ្ងៃយុសាលាអូយធ្វើយុសាលាទៀតយកកូនមកឲ្យរៀនជាមួយផងណាទេមិនសាលារៀនក្មេងៗទេហាសាលាអីគេតបងសាលាឆទៀនរៀនធម៌ចាស់ចាស់ចេះធម៌ទៀតប្រពៃមែនណាបងក្មេងណាស្រស់ណាស់បងក៏លើកដំបងស្មាវ៉ាន់តាចាអូ មែនតើបង យូរមិនដឹងថាអូគាត់នឹងតារាប្រឡងគ្រប់ប៉ុស្តិ៍ អូយប៉ុស្តិ៍អីគេតើបង ប៉ុស្តិ៍លេខ5 លេខ5 CTN CTN អាស៊ីអាគ្នេយ៍ អាស៊ីអាគ្នេយ៍ ហងមាសហ ងមាស អូទៅពេលជាប់ជាប់ប្រឡងតង់ទេវតា គេទេជាប់ឲ្យប្រឡងតង់ទេវតាបង ជាប់នៅប៉ុស្តិ៍ប៉ូលីស ទៅធ្វើអីប៉ុស្តិ៍ប៉ូលីសហ៎បង គាត់ធ្វើការងារមន្ត្រីរាជការ ចា អូដល់មេឃើញមានសមត្ថភាព ចាបង ឥឡូវឡើងបុណ្យស័ក្តិឲ្យ អូយឡើងបុណ្យស័ក្តិធ្វើធំហ្មង ការងារធំណាស់ អូយល្អចាបង លោកបណ្ឌិតទាំង3សិតតែមានកម្រិតវប្បធម៌ល្អ ចាប្រពៃណាបង ចរិតល្អ ចា អូយដល់តែល្អអញ្ចឹងហើយទើបកូនកំឡោះអនុញ្ញាតធ្វើអ្នកកំត ចាបង ឬឯកញ្ញាទាំង3អ្នកខាងនេះវិញចង់ចូលសួរបន្តិចកញ្ញាហ្នឹង ចាឥឡូវបងសួរ ជំរាបសួរកញ្ញា ទៅប្រងហ្នឹងទេ បាទកថាចង់ការដែរ ចា ការការលើកញ្ញាអឺ10ឆ្នាំទៀតយើងគូតលេបាត់ហើយ ចាឆាប់ឆាប់ទៅកុំយូរពេក កញ្ញាឆាប់ដល់ឆាប់ឆាប់កុំយូរពេក ចា មួយសប្បាយចិត្តរំភើប ចាបង ដល់ជំរាបសួរកញ្ញាទី2បាទមានអារម្មណ៍មិនដែរពីឃើញបងកាអញ្ចឹង មានអារម្មណ៍ថាសប្បាយភើបជ្រុំបង អូឃើញទេកញ្ញាទី1សប្បាយចិត្ត ចា ដល់កញ្ញាទី2រំភើបដល់កញ្ញាទី3ខាងនេះវិញ កញ្ញាទី3មានអារម្មណ៍យ៉ាងម៉េចបង យើងសយើងគ្នាស្រស់ស្អាតណាស់ ចាបង អារម្មណ៍មិនដែរទេកញ្ញា សប្បាយខ្លាំង អូយសប្បាយខ្លាំងណាស់បងណា ទេពធីតា ចាចាបង បោះភ្នោល្អណាស់ ចា កញ្ញាទី1រំភើប ចាបង រំភើបចង់ការ ចា អូយកញ្ញាទី2សប្បាយ សប្បាយណាស់បង អូយដល់កញ្ញាទី2សប្បាយផងឃើញផងអផង ចា នេះបោះភ្នោល្អ បោះភ្នោល្អយ៉ាងម៉េចតើបង យើងមានម៉យ3នាក់ទៀតដែរ ចាអូយមែនតើបង យើងជូនពោកញ្ញាដល់គូឆាប់ឆាប់ណាស់ អូចាសាធុអូយល្អណាស់បង សួរលើកដៃតាទៀត ចាបង អូដល់ពេលជូនពោដល់គូឆាប់ឆាប់លើកដៃយកឆ្វេង ចា ទេពធីតា បង តាមពិតបងលោលេងនឹងអូនទេណា ចាបង កញ្ញាទាំង3មួយឈ្មោះជាសេរី ចា អូនដល់លោកបណ្ឌិតទាំង3ក៏មានឈ្មោះជាសេរី ចាបង កញ្ញាទី1សពជាគ្រប់កិច្ចការ ចា ពេញចិត្តអតិលោកបេបាបំរើកិច្ចការក្នុងថ្ងៃមង្គលជ័យរួចដល់កញ្ញាទី2ឈ្មោះថាញងកង ញងកងណាបងណា មុខមួយកន្លងសាច់ល្អកន្លងល្អលើអ្នកផងនិងលោកសន្និវា ចា រួចដល់កញ្ញាទី3ឈ្មោះថានាងមាស នាងមាសណាបងណា តាខំតដារវាស ចា តាមពិតនាងមាសនៅតែអ្នកសោះ ចាបង នាងមាសផ្អើលអស់កំឡោះមន្ត្រីរាជឲ្យតែឃើញនាងមាសទុនអស់កាយា ចា ឬឯលោកបណ្ឌិតទាំង3 ចាបណ្ឌិតទី1បង បណ្ឌិតមាន បណ្ឌិតមាន បណ្ឌិតជ័យ បណ្ឌិតជ័យ លោកបណ្ឌិតសួស្តី លោកបណ្ឌិតសួស្ ដូ តី ច្នេះហើយពួកគាត់ទាំង6នាក់នេះជាអ្នកនាំលៀបនាំសេរីជូនកូនប្រុសស្រីលោកបេបាទេពធីតា ចា ឥឡូវ ចា ពេលវេ បង លារបស់យើងបានដល់ហើយព្រោះផ្ទះលោកភោគបាឡាមហាសម្បត្តិក៏យើងស្គាល់ ចា ដូច្នេះ បង យើងខ្វះតែរបស់ម្យ៉ាងទេ ចា កន្ត្រៃមានក្រាស់ប្រាក់ឥឡូវទេពធីតាខ្ញុំសូមបួងសួងទៅដល់សកទេវរាជដែលជាស្ដេចទេវតានាងអ្នកទាំងពីរពិតជាគូព្រេងពីអតីតជាតិមែនសូមឲ្យប្រអិនប្រទានទៅកន្ត្រៃមានក្រាស់ប្រាក់បញ្ជូនលោកអ្នកដូចតទៅហេទេពធីតានេះហើយរបស់នៅលោកវិបាលទាំង4បានត្រូវការ ចាបង កន្ត្រៃមាសក្រាស់ប្រាក់គុណថពិដោរបស់របស់ទាំងអស់នេះបានដល់ដៃទេពធីតាហើយរួចបើផ្ទះលោកភពបាឡាមហាសម្បត្តិក៏យើងស្គាល់ដូច្នេះយើងច្រៀងបណ្ដារំបណ្ដាយកទៅជូនលោកតែម្ដងកន្ត្រៃនឹងមានប្រាំទៅជូនអស់លោកមានអ្នកកន្ត្រៃមាសក្រាស់ប្រាក់នាំសុខសួស្តីយើងជាទេវតារក្សាផែនដីនាំជ័យនិងនាំជោគត្រីមានក្រាស់ប្រាក់មកយក សពវាំងព្រះមង្គលតពួងចូលមានដល់អ្នករខណ្ឌប្រសិទ្ធទេវតាសពពុទ្ធសពធម្មសពសង្ឃទេជាវេនសទាសារីរបស់លោកហើយសូមអញ្ជើញបាទ សក់បង្កក់សេរីជូនកូនប្រុសស្រីលោកបេបាពិតជាបានសេរីសុំដីពិតប្រកបមែនងបើមែនបានអ្វីជូនអង្គ សារិកាកែវអើយសារិកាកែវកាចញ៉ាសារិកាកែវអើយសារិកាអោកែវកាចញ៉ាបងលោបងលោមកឲ្យសើចញ៉ាអូនណាបងលោមកឲ្យសើចញ៉ាអូនណាថ្លៃយ៉ាយសុំមើលឲ្យជើងថ្មិញញ៉ា ស្រីម៉ៃអើយកាត់អើយសងកាត់សងអើយជ្រងថ្មីអូណាកាត់សងអើយជ្រងថ្មីអូណាថ្លៃអើយជាងណាគេកាត់អើយហើយជាងណាគេកាត់អើយអូណាជាងអែមណាកាត់មុខជាងអុកអោកាត់ក្រោយអូណាជាងអែមណាកាត់មុខជាងអុកអោកាត់ក្រោយជាងណាជាងណាកាត់អើយអូណាជាងណាកាត់អើយមកចាំងថ្លៃអើយអស់ហើយសំថងអើយហើយសំថង សារិកាកែវអើយសារិកាអូកែវ ហេបណ្ដែតណាយកង់តងលោកអើយអើយបណ្ដែតណាយកង់តងអើយលេងភ្លេងបួងសួងដល់អង្គញាតិសន្តានអើយដល់អង្គញាតិសន្តានអើយ ហេបណ្ដែតណាយកង់តងលោកអើយអើយបណ្ដែតណាយកង់តងអើយលេងភ្លេងបួងសួងដល់អង្គ និស័យស្នេហាទេវតាប្រទានអើយអូននឹងរៀមរាបានជួបគ្នាផ្ដុំក្តីស្រឡាញ់រួមសាងវាសនារួមសាងគ្រួសារសុខដុមរមនាគ្មានបរោះណាល្អជាងបងឡើយអូនបានរួមថ្ងៃសុខយ៉ាងមង្គលកំណប់ស្នេហាទេវតាបានផ្ដល់ឲ្យអូនបានយល់ស្នេហាភាំងក្តីអូដំស្វាមីប្តីសំឡាញ់អើយរៀមនេះហើយជាដងហើយស្នេហាអូនរៀមជាកែវភ្នែករៀមជាបេងដូងអូនស្រឡាញ់បងគ្មានអ្វីប្រៀបបានអូដំស្វាមីប្តីសំណប់ចិត្តបងចេះគិត